សំណាងអាក្រក់អាហ្នឹងទុកលំបាកមួយស្ថានភាពលំបាកអាហ្នឹងទុកលំបាកមួយហាត់ស៊ីបណាអាហ្នឹងការឆ្លងកាត់ពិបាកមួយ3ហ្នឹងគឺគ្រប់ដំណប់6ទុកលំបាកដែលក្នុងជីវិតយើងមានយើងប្រឈមបញ្ហាមួយយើង fail អាហ្នឹងយើងប្រជែងខ្លាំងហើយព្រោះតែយើងប្រឈមបញ្ហាមួយយើង survive យូរនោះឡើងវិញនឹងគេហៅថាគ្រាន់តែស្មារតីមួយប៉ុន្តែបើយើងប្រឈមបញ្ហាមួយយើងងើបឡើងវិញនឹងគាត់បាយជាងតិចប៉ុន្តែអត់ទាន់ដល់ thriving ទេអត់ទាន់ដល់លូតលាស់ឡើងវិញទេ thriving គឺដល់ដំណាក់កាលមួយវាមិនមែនបរាជ័យវាមិនមែនស្មារតីវាមិនមែនទៅគ្រប់ងើបឡើងវិញដឹងខ្លួនទេប៉ុន្តែលូតលាស់ពីការរំបានហ្នឹងអញ្ចឹងមយមន័យរបស់ thriving លូតលាស់ហ្នឹងគឺគេបកបែងអញ្ចឹងមានន័យថាបើយើងប្រឈម adversary ហើយ adversary បកមកថាទុកលំបាកអញ្ចឹងបើយើងប្រឈមទុកលំបាកឯមួយយើងនឹងឆ្លងផុតវាហើយអ្នកខ្លះឆ្លងផុតវាដោយ fail ដោយបរាជ័យអ្នកខ្លះឆ្លងផុតវាដោយ survive ដោយរស់បានធម្មតាវិញអ្នកខ្លះឆ្លងផុតវាដោយគ្រាន់តែ recover ដឹងខ្លួនឡើងវិញប៉ុន្តែអ្នកខ្លះវាអត់ទៅងើបដឹងខ្លួនឡើងវិញទេប៉ុន្តែរៀនពីអាហ្នឹងហើយ survive វាងើបលូតលាស់ពីអាហ្នឹងជោគជ័យហ្នឹងពាក្យ thriving អញ្ចឹងខុសពីយកនៃពាក្យអស់ហ្នឹងអញ្ចឹងលូតលាស់ជោគជ័យពីឆ្លងកាត់ទុកលំបាកអញ្ចឹងយើងចង់ដឹងថាទុកលំបាកមានន័យម៉េចក្នុងយុគនៃទិសដីទុកលំបាកគឺគេឲ្យប្រយមន័យទាំងអស់6ស្ថានភាពប៉ុន្តែជាទូទៅវាជាសំណាងអាក្រក់អាហ្នឹងទុកលំបាកមួយស្ថានភាពលំបាកអាហ្នឹងទុកលំបាកមួយ hardship ណាអាហ្នឹងការឆ្លងកាត់ពិបាកមួយ3ហ្នឹងគឺគ្រប់ដំណប់6ទុកលំបាកដែលក្នុងជីវិតយើងមានចឹងទុកលំបាកគេឲ្យ3ហ្នឹងដែលគ្រប់ដំណប់ទៅលើរឿងទុកលំបាក6ក្នុងជីវិតទុំលំបាកទី1គឺការសង្ស័យលើខ្លួនឯងមិនទុកចិត្តលើខ្លួនឯងនឹងទុកលំបាកទី1ទុកលំបាកទី2គ្រោះថ្នាក់ផ្ទាល់ខ្លួនឬក៏ឈឺស្កាត់នឹងទុកលំបាកទី2ទុកលំបាកទី3គឺការបាក់វិស័យបាទដល់អ្នកដតីទុកលំបាកទី4គឺភាពក្រីក្រទុកលំបាកទី5គឺបាត់បង់ដែលមនុស្សយើងស្រឡាញ់ហើយទុកលំបាកចុងក្រោយគឺប្រឈមតស៊ូនៃភាពជោគជ័យក្នុងអាជីពរបស់យើងទាំងអស់ហ្នឹងគឺ6ដែលក្នុងចំកោ3នៃភាពទុកលំបាកអញ្ចឹងទុកលំបាកទាំងអស់វាធ្លាក់នៅក្នុងចំកោ6ហ្នឹងដែលគេហៅថា misfortune សំណាងអាក្រក់គេហៅ trouble situation ស្ថានភាពពិបាកឬក៏ hardship ការប្រឈមភាពពិបាករបស់យើងអញ្ចឹងដើម្បីយកឈ្នះនៅទុកលំបាកហ្នឹងតើវាងាយស្រួលទេអត់ទេទុកលំបាកហ្នឹងគឺឆ្លងកាត់ភាពប្រែប្រួលក្នុងជីវិតហើយជីវិតយើងតែងតែមានការប្រែប្រួលប្រែប្រួលពេលណាវាតែងតែមកសុបាយអាក្រក់ពិបាកប៉ុន្តែភាពឆ្លងកាត់ទុកលំបាកហ្នឹងតើទុកលំបាកហ្នឹងល្អឬអាក្រក់តាមយុគនៃសិក្សាទុកលំបាកហ្នឹងគឺជាឧបករណ៍មួយដែលធ្វើឲ្យយើងរឹងមាំតែធ្វើយើងរឹងមាំភាពរឹងមាំរបស់យើងហ្នឹងវាឆ្លងទៅគេហៅថា resilience ភាពតស៊ូភាពអំណត់ភាពអត់ធន់ទាំងអស់ហ្នឹងនិយាយមិនហ្នឹងគឺដើម្បីអត់ធន់ដើម្បីភាពអំណត់ហើយដើម្បីឈានទៅដល់សេចក្តីភាពជោគជ័យពីទុកលំបាកហ្នឹងអញ្ចឹងក្នុងមេរៀនទាំងអស់នេះគឺទុកលំបាកលូតលាស់ឲ្យជោគជ័យដោយប្រើเทคนิคអត់ធន់របស់យើង